អ្នកវិភាគថាកម្ពុជានឹងជួបបញ្ហាកាន់តែធំបើបន្តលំអៀងខ្លាំងទៅរកចិនអង្គការសង្គមស៊ីវិលស្នើកែតម្រង់ជាប្រព័ន្ធលើសពីការដោះលែងអ្នកទោសមនសិការអ្នកជំនាញសេដ្ឋកិច្ចជំរុញឲ្យកម្ពុជាត្រៀមខ្លួនបន្ថែមទៀតនៅក្នុងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីអឺរ៉ុបប្រជាសហគមន៍ការពារព្រៃឈើខេត្តកំពង់ធំអស់សង្ឃឹមដោយសារអាជ្ញាធរមិនអើពើការពារព្រៃឈើរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសកជីវីសូមជូនព័ត៌មានទីនេះពុស្ដាចាសលោកនាងជាទីមេត្រីរដ្ឋាភិបាលចិនកុម្មុយនីសកំពុងព្យាយាមអំបិតសម្លេងសហគមន៍អន្តរជាតិមិនឲ្យនិយាយរិះគន់ពីទំនាក់ទំនងបែបលំអៀងខ្លាំងរបស់រដ្ឋាភិបាលលោកហ៊ុនសែនជាមួយនឹងកងទ័ពចិនចាសអ្នកវិភាគនយោបាយថាទង្វើរបស់ចិនបែបនេះអាចនាំឲ្យសហគមន៍អន្តរជាតិមើលឃើញកាន់តែច្បាស់ពីទំនាក់ទំនងខុសធម្មតារវាងកម្ពុជានិងចិនចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកយុនសាមៀនអំពីរឿងនេះដូចតទៅក្រុមអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាបដិបត្តិពេលនេះរដ្ឋាភិបាលកម្ពុជាមិនអាចបង្ហាញចំហលំអៀងខ្លាំងទៅរកប្រទេសចិនឡើយជាពិសេសនៅលើវិស័យយោធាបើពុំដូច្នោះទេកម្ពុជាអាចមានបញ្ហាកាន់តែធំជាមួយក្រុមប្រទេសលោកខាងលិចនិងសូម្បីតែប្រទេសជាសមាជិកអាស៊ានដូចគ្នាអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាព CICP លោកវ៉ាន់បណ្ណាមានប្រសាសន៍ថាកម្ពុជាកំពុងដើរតួនាទីជាប្រធានបដូវអាស៊ានដូច្នេះការលំអៀងខ្លាំងទៅរកប្រទេសចិននឹងធ្វើឲ្យប្រទេសមហាអំណាចនិងសមាជិកអាស៊ានដទៃទៀតបាត់ទំនុកចិត្តលើកម្ពុជាចំពោះការដោះស្រាយបញ្ហាតំបន់ដូចជាវិបត្តិសិទ្ធិមនុស្សនៅមីយ៉ាន់ម៉ាឬភូមានិងចំនួនសមុទ្រចិនខាងត្បូងជាដើមបើសិនជាយើងនិយាយពីបញ្ហាខាងក្រៅទាំងដោយសាររដ្ឋអាមេរិកដោយសារភីអឺរ៉ុបគេច្បាស់ហើយថាកម្ពុជាជាប្រទេសរណបរបស់ចិនមួយអញ្ចឹងចំមិនចំកម្ពុជាដូចខ្ញុំនិយាយម្ដងហើយម្ដងទៀតវាខាតប្រយោជន៍ខាតទាំងវិស័យសេដ្ឋកិច្ចទាំងវិនយោបាយវាអាចមានចំណេញផលប្រយោជន៍គឺចំណេញផលប្រយោជន៍តើត្រូវលើមេដឹកនាំដែរតែបើសិនជាផលប្រយោជន៍តើត្រូវនឹងប្រជាជនដើមវាមិនបានជាដុំកំភួនអីប្រហែលទេបាទស្រដៀងគ្នានេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថារបបក្រុងប៉េកាំងបានបញ្ជូនសារម្ដងហើយម្ដងទៀតទៅកាន់សហគមន៍អន្តរជាតិថាកម្ពុជាមានចិនជាខ្នងបង្អែកដើម្បីកុំឲ្យក្រុមប្រទេសប្រជាធិបតេយ្យចូលពាក់ព័ន្ធនឹងបញ្ហាកម្ពុជាលោកយល់ថាការយកចិនជាខ្នងបង្អែកនឹងធ្វើឲ្យកម្ពុជាខាតបង់ប្រយោជន៍ទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយហើយមន្ត្រីរដ្ឋាភិបាលក៏នឹងត្រូវរងទណ្ឌកម្មជាលក្ខណៈបុគ្គលជាបន្តបន្ទាប់ទៀតដែរពេលនេះគឺអ្វីដែលសំខាន់នៃប្រទេសចិនគឺការប្រជែងអធិពលជាមួយនឹងប្រទេសមហាអំណាចលោកសេរីអញ្ចឹងហើយបើសិនបើយើងធ្លាក់ទៅក្នុងអន្លង់មួយនៃអធិពលរបស់ប្រទេសចិននោះនឹងអាចទាញប្រទេសកម្ពុជាប្រឈមនឹងសង្គ្រាមត្រជាក់ថ្មីម្ដងទៀតហើយនឹងអាចទាញប្រទេសកម្ពុជាឲ្យធ្លាក់ទៅក្នុងភ្លើងសង្គ្រាមស៊ីវិលម្ដងទៀតបាទប្រតិកម្មរបស់ក្រុមអ្នកសង្កេតការទាំងនេះកើតមានឡើងក្រោយពីទូតចិននៅភ្នំពេញបានហាមប្រទេសដទៃទៀតមិនអោយរិះគន់ពីទំនាក់ទំនងកម្ពុជាចិនលើវិស័យយោធាអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាលោកវ៉ាងវិនធានមានប្រសាសន៍កាលពីថ្ងៃទី23វិច្ឆិកាថាប្រទេសចិននិងកម្ពុជាជាពិសេសកងទ័ពប្រទេសទាំងពីរបានជួយគ្នាទៅវិញទៅមកចាប់តាំងពីការផ្ទុះរាតត្បាតជំងឺ COVID-19 លោកបញ្ជាក់ថាការជួយគ្នានេះមិនត្រឹមតែបង្កើតបានជាគំរូនៃកិច្ចសហប្រតិបត្តិការកិច្ចការយោធាអន្តរជាតិប៉ុណ្ណោះទេប៉ុន្តែក៏ជាការចូលរួមចំណែកយ៉ាងសកម្មក្នុងការកសាងសហគមន៍វាសនារួមរវាងចិននិងកម្ពុជាផងដែរលោកវ៉ាងវិនធានថ្លែងទៀតថាកិច្ចសហប្រតិបត្តិការដែលផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមករវាងចិននិងកម្ពុជានេះមិនអនុញ្ញាតឲ្យប្រទេសដទៃនិយាយបង្ខូចប្តីប្រដាស់ឡើយឯអគ្គរដ្ឋទូតចិនរូបនេះសង្កត់ធ្ងន់ថាភាគីចិនប្រឆាំងដាច់ខាតចំពោះការប្រើអំណាចដែលយកសេរីភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្វើជាលេសដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសដទៃទៀតលោកវ៉ាងវិនធានបញ្ចេញសារបែបនេះក្រោយពីសហរដ្ឋអាមេរិកទើបតែបានដាក់ទណ្ឌកម្មមន្ត្រីផ្កាយ4 2រូបនៃរដ្ឋាភិបាលលោកហ៊ុនសែនរួមមានលោកចៅភិរុនអគ្គនាយកសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនិងលោកទាវិញមេបញ្ជាការកងទ័ពជើងទឹកពាក់ព័ន្ធនឹងអំពើពុករលួយក្នុងគម្រោងអភិវឌ្ឍមូលដ្ឋានទ័ពជើងទឹករៀមទីដែលមានការសង្ស័យអំពីវត្តមានកងទ័ពចិននៅកម្ពុជា
ទន្ទឹមនឹងការលើកឡើងរបស់អគ្គរដ្ឋទូតចិននោះដែរលោកទៀបបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានបង្ហោះសារលើ Facebook ថាកងទ័ពកម្ពុជានិងចិនមានទំនាក់ទំនងមិត្តភាពជាប្រពៃណីនិងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យទាំងវិស័យវឹកវើនបណ្ដុះបណ្ដាលនិងទំនាក់ទំនងយោធាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានថ្លែងនៅថ្ងៃនោះដែរថាចិនជាបង្អែកដ៏រឹងមាំសម្រាប់កម្ពុជាលើចំណុចជាច្រើនរួមមានវ៉ាក់សាំងបង្ការជំងឺ COVID-19 ប្រាក់កម្ចីនិងការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធជាដើមទោះបីជាយ៉ាងណាអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខថ្លែងថាចិនកំពុងយកកម្ពុជាធ្វើជាឧបករណ៍បម្រើនយោបាយអនុត្តរភាពរបស់ខ្លួនលោកបញ្ជាក់ថាបារតថាភិបាលលោកហ៊ុនសែនលោតតាមខ្សែញាក់របស់ចិននោះប្រជាជាតិខ្មែរនឹងខាតបង់ប្រយោជន៍ធំធេងផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនយោបាយការទូតនិងជំនួយមនុស្សធម៌កាលណាលោកហ៊ុនសែនទាញកម្ពុជាឲ្យបម្រើផលប្រយោជន៍នយោបាយចិនម្ល៉េះហើយបណ្ដាសម្ព័ន្ធមិត្តនៃលោកសេរីគេមិនជួយកម្ពុជាទេមិនជួយហើយនឹងមានអរិភាពការទូតអរិភាពសេដ្ឋកិច្ចពាណិជ្ជកម្មរហូតទៅដល់នាំកម្ពុជាឲ្យមានវិបត្តិអាចទៅដល់អសន្តិសុខផងលោកកឹមសុខថ្លែងទៀតថាសាររបស់ឯកអគ្គរដ្ឋទូតចិនលោកវ៉ាងវិនធាននាពេលនេះហាក់ធ្វើឲ្យសាធារណមតិជាតិនិងអន្តរជាតិព្រួយបារម្ភកាន់តែខ្លាំងពីវត្តមានកងទ័ពចិននៅកម្ពុជាព្រោះលោកហ៊ុនសែននិងរបបក្រុងប៉េកាំងកំពុងធ្វើនយោបាយបម្រើផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកវិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានអង្គភាពអ្នកណែនាំរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកណែនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិដើម្បីឆ្លើយតបរឿងនេះបានទេនៅថ្ងៃទី24វិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលរដ្ឋាភិបាលលោកហ៊ុនសែនរងការចោទប្រកាន់ថាបានលួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយប្រទេសចិនកុម្មុយនីសដើម្បីអនុញ្ញាតឲ្យកងទ័ពចិនបោះទីតាំងឈរជើងនៅលើទឹកដីខ្មែរសារព័ត៌មានល្បីរបស់សហរដ្ឋអាមេរិក The Wall Street Journal បានរាយការណ៍កាលពីខែកក្កដាឆ្នាំ2019ថាកិច្ចព្រមព្រៀងសម្ងាត់នោះបានអនុញ្ញាតឲ្យកងទ័ពចិនគ្រប់គ្រងកំពង់ផែកងទ័ពផ្ដាច់មុខរហូតដល់30ឆ្នាំហើយកិច្ចព្រមព្រៀងនេះអាចបន្តបានរៀងរាល់10ឆ្នាំម្ដងទោះបីជារដ្ឋាភិបាលកម្ពុជានិងចិនបានចេញមុខបដិសេធព័ត៌មាននេះជាហូរហែក្តីក៏របាយការណ៍ចុងក្រោយបង្ហាញថាមានការសាងសង់អគារនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅទីនោះក្រោមគម្រោងជំនួយរបស់ចិនសហរដ្ឋអាមេរិកបានសម្ដែងក្តីបារម្ភនិងដាស់តឿនរដ្ឋាភិបាលលោកហ៊ុនសែនម្ដងហើយម្ដងទៀតថាវត្តមានកងទ័ពចិននៅមូលដ្ឋានទ័ពជើងទឹករៀមនិងប្រឆាំងរដ្ឋធម្មនុញ្ញរបស់កម្ពុជាព្រមទាំងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខតំបន់ទាំងមូលខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washingtonចូលនៅនាងកញ្ញាជាទីមេត្រីចាងងារមកព័ត៌មានតកតងទៅនឹងទំនាក់ទំនងរវាងកម្ពុជាវៀតណាមឯនេះវិញចាអ្នកវិភាគយល់ថាជំនួបមន្ត្រីទូតវៀតណាមជាថ្មីជាមួយនឹងនាយករដ្ឋមន្ត្រីគឺលោកហ៊ុនសែននោះគឺជាការរំលឹកឡើងវិញពីកាតព្វកិច្ចរបស់កម្ពុជាចំពោះផលប្រយោជន៍វៀតណាមការលើកឡើងបែបនេះក្រោយពេលដែលឯកអគ្គរដ្ឋទូតថ្មីរបស់ប្រទេសវៀតណាមគឺលោកងវៀនហ៊ុយតាំងបានចូលជួបជាមួយលោកហ៊ុនសែននៅឯវិមានសន្តិភាពនៅព្រឹកថ្ងៃទី24ខែវិច្ឆិកានេះឯកអគ្គរដ្ឋទូតរូបនេះបានថ្លែងអំណរគុណដល់រដ្ឋាភិបាលកម្ពុជាដែលបានជួយផ្តល់បរិក្ខារពេទ្យនិងវ៉ាក់សាំងប្រឆាំងជំងឺ COVID-19 ដល់វៀតណាមជាការឆ្លើយតបលោកហ៊ុនសែនមានប្រសាសន៍ថាពាណិជ្ជកម្មកម្ពុជានិងវៀតណាមគឺបំពេញឲ្យគ្នាទៅវិញទៅមកលោកបានលើកទឹកចិត្តឲ្យឯកអគ្គរដ្ឋទូតថ្មីផ្តោតការយកចិត្តទុកដាក់ពង្រីកពាណិជ្ជកម្មជាមួយគ្នាលើសពីនេះលោកហ៊ុនសែនក៏ចង់ឲ្យមានកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរនៅលើវិស័យកសិកម្មដូចជាការធ្វើកសិកម្មតាមព្រំដែនការផ្គត់ផ្គង់វត្ថុធាតុដើមពូជដំណាំនិងការប្រើប្រាស់ទឹកតាមព្រំដែនជាដើមព្រមទាំងបើកការហោះហើរត្រង់ទៅវិញរវាងប្រទេសទាំងពីរជុំវិញរឿងនេះអ្នកវិភាគនយោបាយលោកកឹមសុខយល់ថាជំនួបនេះវៀតណាមគ្រាន់តែចង់រំលឹកដល់លោកហ៊ុនសែនឡើងវិញពីកាតព្វកិច្ចដែលត្រូវផ្តល់ផលប្រយោជន៍ទៅឲ្យប្រទេសវៀតណាមតែប៉ុណ្ណោះលោកបន្តថាពាណិជ្ជកម្មរវាងវៀតណាមនិងកម្ពុជាមានន័យថាលោកហ៊ុនសែនបំពេញផលប្រយោជន៍សេដ្ឋកិច្ចធំទៅដល់ប្រទេសវៀតណាមហើយវៀតណាមបំពេញមកវិញនៅការការពារអំណាចផ្ដាច់ការរបស់លោកហ៊ុនសែនទៅវិញទេការដែលទូតវៀតណាមទៅជួបក្រុមលោកហ៊ុនសែននេះជាការរំលឹកថាប្រសិនបើក្រុមលោកហ៊ុនសែនការពារចិនពេកទៅហើយនៅសមុទ្រចិនខាងត្បូងដូច្នេះត្រូវផ្ដល់ផលប្រយោជន៍ផ្សេងផ្សេងទៀតកាន់តែធំទៅឲ្យវៀតណាមជាការដោះដូរកុំឲ្យវៀតណាមខឹងសម្បានឹងក្រុមលោកហ៊ុនសែនច
ាលោកកឹមសុខយល់ថាអ្វីបើលោកហ៊ុនសែនកំពុងតែងាកទៅរកបង្អែកចិនខ្លាំងដោយប្រើប្រាស់វេទិកាអាស៊ានដើម្បីជួយពង្រីកមុខមាត់ចិននៅលើឆាកអន្តរជាតិក៏ពិតមែនកម្ពុជានៅតែរក្សាជំហរផ្ដល់ផលប្រយោជន៍ទៅឲ្យវៀតណាមដដែលចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងការដោះលែងអ្នកទោសមនសិការឯនេះវិញចាក្រុមអង្គការសង្គមស៊ីវិល70ស្ថាប័នរួមគ្នាស្នើទៅរដ្ឋាភិបាលឲ្យចាត់វិធានការជាប្រព័ន្ធដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងលំហសេរីភាពរបស់ពលរដ្ឋនៅក្នុងប្រទេសឡើងវិញព្រមទាំងស្ដារសិទ្ធិមនុស្សជាមូលដ្ឋានរបស់ប្រជាពលរដ្ឋឡើងវិញដែរនៅមុនពេលដែលការបោះឆ្នោតឈានចូលមកដល់ឆ្លើយតបនឹងសំណើកែតម្រង់ជាប្រព័ន្ធនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចនៅតែអះអាងថាបើសកម្មជនទាំងនោះមិនបានប្រព្រឹត្តល្មើសច្បាប់នៅនឹងបំរាមរបស់តុលាការទីនោះពួកគេអាចរស់នៅបានសុខសាន្តជួបជុំគ្រួសារដោយពលរដ្ឋខ្មែរទូទៅដែរចាសសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធានីអំពីរឿងនេះអង្គការសមាគមសហជីពសហគមន៍ដែលចូលរួមគាំទ្រការស្នើឲ្យមានកំណែទម្រង់ជាប្រព័ន្ធនេះរិះគន់ថាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានៅតែបន្តស្ថិតក្រោមការគំរាមកំហែងឥតឈប់ឈរពីប្រព័ន្ធតុលាការដែលលំអៀងផ្នែកនយោបាយនិងច្បាប់ដែលមានលក្ខណៈគាបសង្កត់សេចក្តីថ្លែងការណ៍ចុះថ្ងៃទី24ខែវិច្ឆិកាដែលមានក្រុមអង្គការសង្គមស៊ីវិលចំនួន66ស្ថាប័នបានលើកឡើងថាក្រុមសកម្មជនដែលត្រូវបានអាជ្ញាធរដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នឬត្រូវបានតុលាការផ្ជួសទោសសាកល្បងរយៈពេលពី2ឬ3ឆ្នាំមិនអាចបំពេញការងារក្នុងកិច្ចការពារសិទ្ធិមនុស្សបរិស្ថានការនិយាយអំពីភាពអយុត្តិធម៌ក្នុងសង្គមឬក៏ចូលរួមក្នុងសកម្មភាពនយោបាយដោយគ្មានការភ័យខ្លាចនិងការចាប់ខ្លួនបាននោះឡើយពួកគេលើកឡើងទៀតថាការដោះលែងទាំងនេះมันអាចជំនួសកំណែទម្រង់ជាមូលដ្ឋានទៅលើច្បាប់និងស្ថាប័ននានានៅក្នុងប្រទេសកម្ពុជានោះទេប្រជាពលរដ្ឋកម្ពុជានៅតែបន្តប្រឈមនឹងការរដ្ឋបិទជាបន្តបន្តទៅលើសិទ្ធិសេរីភាពក្នុងការចូលរួមដោយសេរីក្នុងជីវិតនយោបាយនិងការជ្រើសរើសអ្នកដឹកនាំរបស់ពួកគេនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតប្រាប់វិទ្យុអស៊ីសេរីឲ្យដឹងថាគោលបំណងនៃសេចក្តីថ្លែងការណ៍នេះគឺធ្វើឡើងដើម្បីឲ្យរដ្ឋាភិបាលពិចារណាឡើងវិញពីសិទ្ធិរបស់ប្រជាពលរដ្ឋលោកបន្តទៀតថាចំណុចសំខាន់មួយទៀតគឺស្នើឲ្យតុលាការឬអាជ្ញាធរពិនិត្យឡើងវិញនៅការភ្ជាប់លក្ខខណ្ឌតឹងរ៉ឹងលើសកម្មជនសិទ្ធិមនុស្សបរិស្ថាននិងសកម្មជននយោបាយទាំង27នាក់ដែលទើបត្រូវបានអាជ្ញាធរដោះលែងកាលពីពេលថ្មីថ្មីនេះមន្ត្រីសង្គមស៊ីវិលរូបនេះចង់ឃើញរដ្ឋាភិបាលកែតម្រង់ឡើងវិញនៅច្បាប់មួយចំនួនដែលមានលក្ខណៈរឹតបន្តឹងសិទ្ធិភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋបានន័យថាស្ថាប័នពាក់ព័ន្ធនឹងធ្វើការកំណែតម្រង់ច្បាប់ប្រព័ន្ធយុត្តិធម៌ជាស្ថាប័នតុលាការទៅតាមអនុសាសន៍ជាហូហែរបស់ក្រមព្រឹក្សាសិទ្ធិមនុស្សក៏ដូចជាអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហជីវជាតិដែរគេសុំឲ្យធ្វើការកំណែតម្រង់ស្តីងគ្នានេះដែរប្រធានគណៈបកផ្នែកឆ្នះលោកសួងសុភ័ណ្ឌដែលទើបត្រូវបានអាជ្ញាធរដោះលែងបានឲ្យដឹងថាបុគ្គលគ្រប់រូបត្រូវតែមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់លោកយុធារដ្ឋភិបាលគួរផ្ដល់សេរីភាពពេញលេញដល់សកម្មជនទើបត្រូវបានដោះលែងដើម្បីជាការបង្ហាញថារដ្ឋភិបាលកំពុងបែរមកគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋឡើងវិញយើងចង់ឃើញចង់ឃើញឲ្យមានការទម្លាក់ចោលទាំងអស់ហ្នឹងកុំឲ្យនៅដិតដាមឬភ្ជួរអ្នកដែលការពារសិទ្ធិមនុស្សទាំងអស់រួមទាំងខ្ញុំអីហ្នឹងអាហ្នឹងគួរតែទម្លាក់ចោលវាជាការប៉ុន្តែណាដើម្បីបង្ហាញពីការគោរពសិទ្ធិមនុស្សមួយជំហាននៅកម្ពុជាតកតងបញ្ហានេះវិទ្យុអស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានទេនៅថ្ងៃទី24ខែវិច្ឆិកាចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការដោះលែងសកម្មជន730នាក់ឲ្យនៅក្រៅឃុំដោយភ្ជាប់លក្ខខណ្ឌគឺជាសិទ្ធិរបស់តុលាការទោះបែបនេះក្តីលោកយុធថាបាសកម្មជនទាំងនោះមិនប្រព្រឹត្តអ្វីមួយដែលលោកហៅថាជាការល្មើសច្បាប់ហើយពួកគេព្យាយាមគ្រប់បំរាមតុលាការឲ្យបានត្រឹមត្រូវនោះពួកគេអាចរស់នៅជួបជុំក្រុមគ្រួសារដូចជាបរិវត្តដតីដែរគេយកអ្នកញុះញង់គេយកអ្នកពីរដ្ឋភិបអ្នកដែលតន់ដិតដែលចេញពីគុកមកហ្នឹងគេយកអាហ្នឹងធ្វើជាលេសដើម្បីញុះញង់ឲ្យបងប្អូនហ្នឹងគឺថាភ្លើតភ្លើនហើយប្រព្រឹត្តល្មើសច្បាប់ទៀតជាប់គុកទៀតហើយគេយកអាលេសជាប់គុកទៀតហ្នឹងថាវាយប្រហារមកលើរដ្ឋភិបាលថាកាន់អំពើផ្ដាច់ការឬមួយតុលាការមិនយុត្តិធម៌ឡាក់ទាំងឡាក់អាហ្នឹងវាមានបញ្ហាជាបន្តបន្ទាប់អញ្ចឹង
ក៏ប៉ុន្តែសកម្មភាពកន្លងទៅរបស់អ្នកទោសមនសិការនិងអ្នកទោសនយោបាយទាំងនោះត្រូវសហគមន៍ជាតិនិងអន្តរជាតិមើលឃើញថាជាការប្រព្រឹត្តស្របច្បាប់និងជាការអនុវត្តសេរីភាពនៃការបញ្ចេញមតិរបស់ពួកគេដែលគួរតែទទួលបានការកោតសរសើរដោយសារតែពួកគេតែងតែគិតគូរនិងខ្វល់ខ្វាយពីសង្គមជាតិតឡាការក្រុងភ្នំពេញបានដល់លែងមេសហជីពនិងជាអ្នកធ្វើការងារព្រំដែនលោករងឈុនយុវជនខ្មែរថាវរៈយុវជនមេដាធម្មជាតិសកម្មជននយោបាយនិងសមាជិកសង្គមស៊ីវិលសរុប27នាក់ពីពន្ធនាគារក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះប៉ុន្តែពួកគាត់ភាគច្រើននៅជាប់លក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតឡាការចន្លោះពី2ឆ្នាំទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យពួកគាត់បាត់បង់សេរីភាពជាមូលដ្ឋានជាច្រើនទោះយ៉ាងណានៅមានអ្នកទោសមនសការយ៉ាងហោចណាស់ជាង60អ្នកទៀតដែលអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែននៅមិនទាន់បានដោះលែងនៅឡើយសកម្មជនចលនាមេដាធម្មជាតិលោកថនរដ្ឋាដែលត្រូវបានដោះលែងភ្ជាប់ដោយលក្ខខណ្ឌនៃការដិតត្បិតពីតុលាការបានឲ្យវិទ្យុអសីស្រីដឹងថាបំរាមតុលាការនេះនៅតឡងបន្លាចមិនឲ្យលោកអាចបំពេញការងាររបស់លោកនៅពេលនេះសកម្មជនបរិស្ថានរូបនេះយល់ថាឆន្ទៈរបស់លោកមិនអាចឲ្យលោកនៅសំងំយកសុខតែខ្លួនឯងបាននោះឡើយគឺយើងអត់អាចឈប់បានទេយើងអត់អាចទៅសង្ងំយកសុខតែខ្លួនឯងទេហើយយើងមើលឃើញការបំផ្លាញទៅលើធម្មជាតិគឺអានឹងជាអ្វីដែលពួកខ្ញុំមិនអាចទ្រាំមើលបានទេបើទោះបីជាអាចថាគេខឹងយើងហើយគេចាប់យើងម្ដងទៀតក្រុមអង្គការសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលបានធ្វើច្បាប់មួយចំនួនដែលមានលក្ខណៈគៀបសង្កត់សិទ្ធិរបស់ពលរដ្ឋច្បាប់ទាំងនេះរួមមានវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញចុងក្រោយវិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបណ្ឌនយោបាយនិងច្បាប់ស្តីពីការបោះឆ្នោតច្បាប់សហជីពច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលច្បាប់ស្តីពីការការពារជំងឺ COVID-19 ច្បាប់ស្តីពីទូរគមនាគមន៍និងអនុក្រឹត្យស្តីពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិជាដើមពួកគេស្នើឲ្យធ្វើវិសោធនកម្មច្បាប់ទាំងនេះដើម្បីស្ដារលំហសេរីភាពរបស់ប្រជាជននិងសេរីភាពនយោបាយនៅក្នុងប្រទេសឡើងវិញចា៎នាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចលនានាងកញ្ញាជាទីមេត្រីចលនានាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាប់ប្រធានសហភាពសហជីពកម្ពុជាលោករងឈុននិងជាសកម្មជនព្រំដែននៅតែក្លាហាននៅក្នុងបេសកកម្មលើកស្ទួយសិទ្ធិមនុស្សនិងកិច្ចការព្រំដែនដដែលបើទោះបីជាលោកធ្លាប់ជាប់ពន្ធនាគារដោយសារបញ្ហានេះក៏ដោយលោករងឈុនអំពាវនាវឲ្យពលរដ្ឋកុំតក់ស្លុតនិងភ័យខ្លាចពន្ធនាគារឲ្យសោះព្រោះលោកថាពន្ធនាគារគ្រាន់តែជាទីមុងបន្លាចគេឯងប៉ុណ្ណោះលោករងឈុនបដិញ្ញាចិត្តថាដរាបណាលោកនៅមានជីវិតលោកនឹងនៅតែបន្តតស៊ូលើការងារការពារសិទ្ធិមនុស្សជាពិសេសសិទ្ធិកម្មករសិទ្ធិគ្រូបង្រៀននិងការពារព្រំដែនដូចមុនដដែលរហូតដល់កម្ពុជាក្លាយទៅជាប្រទេសដែលគោរពច្បាប់ពិតប្រាកដតើហេតុហត់មានផែនផលអ្វីខ្លះដែលលោកចាតើមានហេតុផលអ្វីខ្លះដែលលោករងឈុននៅតែស្វាហាប់និងមិនចុះញោមទៅនឹងការគំរាមកំហែងបែបនេះតើលោករងឈុននឹងបន្តបេសកកម្មការងារការពារសិទ្ធិមនុស្សនិងព្រំដែនបែបណានៅក្នុងស្ថានភាពដែលកម្ពុជាកំពុងតែមានការរឹតបន្តឹងសិទ្ធិសេរីភាពបែបនេះចាសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនាងជាទីមេត្រីតេតតក្នុងការឆ្លងរាលដាលជំងឺ COVID-19 ឯនេះវិញចានៅថ្ងៃនេះអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់2914នាក់ក្រោយពីមានអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់ក្នុងនោះមាន3នាក់គឺជាអ្នកដែលមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចាចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានចំនួន34នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាក់គិតត្រឹមព្រឹកថ្ងៃទី24ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយជាង 116,000 នាក់ចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងប្រកាសថារដ្ឋាភិបាលចាក់ជូនពលរដ្ឋជិតសម្រេចបានផែនការ 100% ហើយនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង14លាននាក់ចូលនៅនាងជាទីមិត្តរីតេតងនឹងការឆ្លងរាលដាលជំងឺ COVID-19 នេះដែរក្រសួងសុខាភិបាលបន្តផ្តល់ព័ត៌មានថាអ្នកឆ្លងនិងអ្នកស្លាប់ដោយសារជំងឺនេះបានថយចុះជាលំដាប់ប៉ុន្តែចំនួនអ្នកជំងឺ COVID-19 ដែលស្លាប់ទោះជាបានចាក់វ៉ាក់សាំងរួចហើយនោះក៏នៅតែមានចំនួនខ្ពស់គួរឲ្យកត់សម្គាល់ចានៅក្នុងពេលជាមួយគ្នានេះ
ត្រាឆ្លងជំងឺនេះនៅលើពិភពលោកក៏ចាប់ផ្ដើមកើនឡើងទ្វេដងនៅក្នុងខែនេះរហូតដល់ធ្វើឲ្យប្រទេសជាច្រើនចាប់ផ្ដើមបិទគប់ប្រទេសឡើងវិញនិងកំណត់លក្ខខណ្ឌថ្មីជាច្រើនដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺនេះកាន់តែខ្លាំងថែមទៀតនោះចាសសូមលោកដានៀងរងចាំទស្សនាសេចក្តីរាយការណ៍ផ្ទាល់របស់លោកមួងណារ៉េតជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅយប់នេះនៅពេលបន្តិចទៀតនេះចាសលោកដានៀងជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តកំពតឯណោះឲ្យដឹងថាប្រជាពលរដ្ឋប្រមាណ700នាក់មកពីសហគមន៍មានចំនួនដីធ្លីចំនួន7សហគមន៍បានប្រមូលផ្ដុំគ្នានៅខាងមុខសាលាខេត្តកោះកុងនៅថ្ងៃទី24ខែវិច្ឆិកានេះចាស់ដើម្បីស្នើសុំឲ្យអាជ្ញាធរពន្យារដំណោះស្រាយវិវាទដីធ្លីជូនពួកគាត់ចាស់ក្រុមតំណាងពលរដ្ឋហាក់មានក្តីសង្ឃឹមតិចតួចក្រោយពីពួកគាត់ចូលជួបពិភាក្សាជាមួយនឹងអភិបាលខេត្តដែលបានសន្យាថាពិនិត្យសំណើរបស់ពលរដ្ឋដើម្បីបញ្ជូនទៅថ្នាក់ជាតិពិនិត្យនិងសម្រេចចាស់លោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះក្រុមពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុន3ផ្សេងគ្នាគឺក្រុមហ៊ុន New Union Development Group ក្រុមហ៊ុនស្កអំពើរបស់លោកអង្ញាលីយ៉ាងផាត់និងក្រុមហ៊ុនហេងអភិវឌ្ឍរបស់អង្ញាហេងហុយក្នុងខេត្តកោះកុងប្រមូលផ្ដុំគ្នាលើកបដារដ្ឋថតលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងភរិយានៅខាងមុខសាលាខេត្តកោះកុងពួកគេទាមទារឲ្យអាជ្ញាធរចុះដោះស្រាយបញ្ចប់វិបត្តិដីធ្លីរ៉ាំរ៉ៃដែលអស់បន្លាយពេលជាច្រើនឆ្នាំមកនេះត្រឹមដើមឆ្នាំ2022ខាងមុខពលរដ្ឋលើកឡើងថាការជួបជុំគ្នានេះគឺដើម្បីតាមដានញ៉ាត់ដែលពួកគេបានដាក់ជូនសាលាខេត្តកោះកុងការពិភាក្សាកន្លងមកស្នើសុំអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីជាមួយភាគីក្រុមហ៊ុនដែលពួកគាត់មិនទាន់ទទួលបានដំណោះស្រាយនៅឡើយចំណែកអាជ្ញាធរបានដាក់ពង្រាយកងកម្លាំងសមត្ថកិច្ចរាប់រយនាក់និងដាក់របាំងដាច់បាត់ផ្លូវជុំវិញសាលាខេត្តក្នុងពេលពលរដ្ឋជួបជុំគ្នានោះគឺមិនមានការប៉ះទង្គិចគ្នាជាមួយសមត្ថកិច្ចនិងក្រុមពលរដ្ឋបង្កជាអំពើហិង្សានោះទេតំណាងពលរដ្ឋមានចំនួនដីធ្លី45គ្រួសារជាមួយក្រុមហ៊ុនចិន New Union Development Group នៅឃុំតនួនស្រុកបតុមសាគរលោកសោមធីថ្លែងថាពលរដ្ឋបានស្វែងរកដំណោះស្រាយជាច្រើនដងមកហើយពីអាជ្ញាធរនិងក្រសួងដែនដីប៉ុន្តែមកទល់ពេលនេះពួកគាត់គ្មានទទួលបានដំណោះស្រាយណាមួយនោះទេលោកបន្តថាការផ្តល់គោលនយោបាយដីធ្លីជូនពលរដ្ឋកន្លងមកនោះគឺមិនមានតម្លាភាពនិងយុត្តិធម៌ចំពោះអ្នកដែលមានទំហំដីច្រើនហិកតានោះទេលោកស្នើឲ្យអាជ្ញាធរចុះពិនិត្យដីធ្លីរបស់ប្រជាពលរដ្ឋដល់កន្លែងដីដែលមានដំណោះជាក់ស្ដែងនិងផ្តល់សំណងសមរម្យបើគាត់ធ្វើជាអបាលខេតហើយដោះស្រាយរឿងនឹងមិនចេញទេដោយពាក្យសម្ដេចគាត់និយាយអញ្ចឹងអានឹងដោះក្រៅប្រព័ន្ធតុលាការសូមយកពាក្យសម្ដេចមកប្រើផងចុងក្រោយខ្ញុំសំណូមពរសូមសម្ដេចជួយមើលអបាលខេតកោះកុងផងឲ្យគាត់ដោះស្រាយសូមដូចអបាលខេតកំពតដែលគាត់កំពុងដោះស្រាយកន្លងមកនេះធ្វើភាពយុត្តិធម៌លើកកលែងពីខេតយកទៅឃុំភូមិ3រដ្ឋដំណោះស្រាយទន្ទឹមគ្នានេះតំណាងសហគមន៍ម្នាក់ទៀតដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនស្កអំពើរបស់លោកអង្ញាលីយ៉ាងផាត់វិញនៅក្នុងស្រុកបតុមសាគរលោកឈឹមសផានឲ្យដឹងថារយៈពេល4ឆ្នាំចុងក្រោយនេះទាំងអាជ្ញាធរនិងក្រសួងដែនដីតែងតែចេញលិខិតបដិសេធមិនដោះស្រាយចំនួនដីធ្លីជូនប្រជាពលរដ្ឋចំនួន853គ្រួសារនោះទេលោកបន្តថាការនាំគ្នាមកសាលាខេត្តលើកនេះគឺដើម្បីបញ្ជាក់ប្រាប់អភិបាលខេត្តកោះកុងថាពួកគាត់ពិតជាអាស្រ័យផលលើដីដែលមានដំណោះនោះពិតប្រាកដមែនចាប់តាំងពីឆ្នាំ1979មកលោកស្នើសុំឲ្យអាជ្ញាធរកាត់ជ្រៀលដីធ្លីពីក្រុមហ៊ុនប្រកុលឲ្យបរិវត្តវិញក្នុងមួយគ្រួសារទទួលបានដី2ហិកតារួមនឹងប្រាក់សំណង5000ដុល្លារដើម្បីបញ្ចប់ចំនួនដីធ្លីជាង15ឆ្នាំមកនេះយើងយកញាត់មកច្រានចោលសេចក្តីសម្រេចសចនរបស់សាលាខេត្តកោះកុងថាអត់ដោះដីជូនអញ្ចឹងលទ្ធផលនៃការជជែកជាមួយបានជួបលោកជំទាវផ្ទាល់និងលោកសុខសុភីបានជជែកគ្នាយ៉ាងផលផុសអាចទទួលយកបានអញ្ចឹងសំណពររបស់ខ្ញុំដែលចង់បានទី1ឈប់ឲ្យគាត់ច្រានចោលហើយគាត់នឹងពំនាំពាក្យសម្ដីដែលខ្ញុំនឹងសំណពរទៅគាត់ឲ្យពន្យល់ការដោះស្រាយដីធ្លីជូនពួកខ្ញុំហើយនឹងចោះដល់ទីតាំងមានបញ្ហាហើយទំនាស់ជាមួយក្រុមហ៊ុនកោះកុងសុងកានកកកង Plantation របស់លោកអុកញ៉ាលីយ៉ាងផាត់ចំណែកឯតំណាងសហគមន៍ដីធ្លីក្រុមហ៊ុន175គ្រួសារនៅស្រុកស្រែអំបិលលោកស្រីផៅយើងស្នើឲ្យអភិបាលខេត្តពន្យល់ការដោះស្រាយនិងបញ្ឈប់ការកោះហៅបរិវត្តចូលបំភ្លឺនៅតុលាការដោយចោទថាពីបទញុះញង់និងបរិហាកេរ្តិ៍តទៅទៀតអ្នកស្រីអះអាងថារឿងរ៉ាវទាំងនេះគឺផ្ដើមចេញពីចំនួនដីធ្លីរ៉ាំរ៉ៃលោកស្រីស្នើសុំឲ្យមានដំណោះស្រាយបញ្ចប់បញ្ហាចំនួនដីធ្លីនេះឲ្យបានឆាប់នឹងទម្លាក់ចោលការចាប់ប្រកាន់មកលើតំណែងបរិវត្ត
ខ្ញុំយល់ឃើញថាមានតែមួយគាត់គឺលោកជំទាវត្រូវតែពញាបញ្ញាឬក៏ខិតខំប្រឹងប្រែងឲ្យបានលឿនបំផុតក្នុងការធ្វើការដើម្បីដោះស្រាយបញ្ហាដំណោះដីនេះដើម្បីបញ្ចប់ពីបញ្ហាការជៀសវាងចោតប្រកាន់ព្រោះបើពួកគាត់អត់បាត់បង់ដីមិនពួកគាត់ឲ្យមកទេដោយសារតែពួកយើងអ្នកខ្លះគាត់អត់ដីមែនអត់មានអីនៅទេតែអ្នកខ្លះបានដីហើយបាត់បង់ទៅទៀតចាអញ្ចឹងអ្វីដែលយើងចង់បានគឺចង់ឃើញលោកជំទាវកំសន្យាខ្យល់សូមឲ្យលោកជំទាវមេត្តាយកចិត្តទុកដាក់ក្នុងការស្រាវជ្រាវនិងដោះស្រាយបញ្ហាដំណោះដីនេះដើម្បីបញ្ចប់អំពីបញ្ហាឡើងតឡាការនឹងតទៅទៀតវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីរឿងនេះអ្នកស្រីមិថុនាពូថងនិងរដ្ឋលេខាធិការទទួលបន្ទុកការដោះស្រាយវិវាទដីធ្លីនៅក្រសួងដែនដីលោកទេពថនបានទេនៅថ្ងៃទី24វិច្ឆិកាទោះបីជាយ៉ាងណាក៏ដោយក្រុមតំណាងពលរដ្ឋឲ្យដឹងថាអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាពូថងសុំពេលពិនិត្យមើលវិវាទដីធ្លីរបស់ពួកគាត់ហើយនឹងបញ្ជូនបន្តទៅក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ធ្វើការសម្រេចពលរដ្ឋថាពួកគាត់មានក្តីសង្ឃឹមតិចតួចក្រោយពីអភិបាលខេត្តរូបនេះបញ្ជាក់ថាខាងថ្នាក់ជាតិគឺជាអ្នកដោះស្រាយសម្រាប់ជូនប្រជាពលរដ្ឋចំណែកឯខាងថ្នាក់ខេត្តគឺជាអ្នកអនុវត្តតាមការសម្រេចនោះតកតងនឹងបញ្ហានេះអ្នកសម្របសម្រួលនៃអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនមានប្រសាសន៍ថាមានវិវាទដីធ្លីនៅក្នុងសហគមន៍ទាំងនោះគឺអស់បន្លាយពេលជាច្រើនឆ្នាំមកហើយហើយពលរដ្ឋក៏តែងតែចេញស្វែងរកដំណោះស្រាយជាច្រើនលើកច្រើនសារពីអាជ្ញាធរនិងក្រសួងពាក់ព័ន្ធដើម្បីសម្របសម្រួលដោះស្រាយបញ្ចប់ចំនួននេះលោកសង្ឃឹមថាតាមរយៈការជួបមុខគ្នារវាងក្រុមតំណាងសហគមន៍ដីធ្លីនិងអភិបាលខេត្តកោះកុងនៅពេលនេះនឹងអាចមានដំណោះស្រាយសមរម្យណាមួយជូនប្រជាពលរដ្ឋដែលអាចទទួលយកបាននៅពេលខាងមុខជាពលរដ្ឋដែលនៅមុខសាលាខេត្តហ្នឹងអញ្ចឹងអាជ្ញាធរខេត្តគួរតែពន្យឺនក្នុងការដោះស្រាយណាបង្ហាញយ៉ាងណាឲ្យប្រជាពលរដ្ឋមានការជឿទុកចិត្តដើម្បីកុំឲ្យមានការប្រមូលរំគ្នាតវ៉ាមកទៀតព្រោះថាអាជ្ញាធរតែងតែមិនចង់ឲ្យមានការតវ៉ាណាអញ្ចឹងដើម្បីកុំឲ្យប្រជាពលរដ្ឋមានការតវ៉ាគឺអាជ្ញាធរត្រូវបង្ហាញពីវិធានការនៃការដោះស្រាយក៏ដូចជាបង្ហាញពីឆ្មោះត្រង់ដើម្បីឲ្យប្រជាពលរដ្ឋមានការជឿទុកចិត្តក្រុមប្រជាពលរដ្ឋមានចំនួនដីធ្លីប្រកាន់ចំហថាបើសិនជាពុំមានដំណោះស្រាយណាមួយដល់អាចទទួលយកបានទេក្នុងរយៈពេលមួយខែទៅនោះពួកគាត់នឹងនាំគ្នាទៅរកដំណោះស្រាយពីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រសួងដែនដីនៅរាជធានីភ្នំពេញបន្តទៀតខ្ញុំធីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនចលនានាងកញ្ញាជាទីមេត្រីចលនានាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាប់ប្រធានសហភាពសហជីពកម្ពុជាលោករងឈុននិងជាសកម្មជនព្រំដែននៅតែក្លាហាននៅក្នុងបេសកកម្មលើកស្ទួយសិទ្ធិមនុស្សនិងកិច្ចការព្រំដែនដដែលចាប់ទុបីជាលោកធ្លាប់ជាប់ពន្ធនាគារដោយសារតែការងារទាំងនោះក្តីលោករងឈុនអំពាវនាវឲ្យពលរដ្ឋកុំតក់ស្លុតនិងភ័យខ្លាចពន្ធនាគារឲ្យសោះព្រោះលោកថាពន្ធនាគារគ្រាន់តែជាទីងងបន្លាចគេឯងតែប៉ុណ្ណោះលោករងឈុនបញ្ញាចិត្តថាដរាបណាលោកនៅមានជីវិតលោកនៅតែបន្តតស៊ូលើការងារការពារសិទ្ធិមនុស្សជាពិសេសសិទ្ធិកម្មករសិទ្ធិគ្រូបង្រៀននិងការពារព្រំដែនដូចមុនដដែលរហូតដល់កម្ពុជាក្លាយទៅជាប្រទេសដែលគោរពច្បាប់ពិតប្រាកដតើមានហេតុផលអ្វីខ្លះដែលលោករងឈុននៅតែស្វាហាប់និងមិនចុះញោមទៅនឹងការគំរាមកំហែងបែបនេះចតើលោករងឈុននឹងបន្តបេសកកម្មការងារការពារសិទ្ធិមនុស្សនិងព្រំដែនបែបណានៅក្នុងស្ថានភាពដែលកម្ពុជាកំពុងតែរឹតបន្តឹងសិទ្ធិសេរីភាពបែបនេះចាសសូមលោកនាងកុំភ្លេចរងចាំតាមដានបទសម្ភាសជាមួយលោករងឈុននេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសលោកនាងជាទីមិត្តរឿងដាច់ដោយឡែកមួយទៀតចាសសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជាគឺលោកឈៀមយៀបនឹងត្រូវឡើងកាន់តំណែងជាអនុប្រធានទី1រដ្ឋសភានៅថ្ងៃទី25ខែវិច្ឆិកាស្អែកនេះចាស់ជំនួសឲ្យសពរបស់លោកងួនញិលចាស់តំណាងរាជគណៈបកប្រឆាំងយល់ថាលោកឈៀមយៀបនឹងមិនអាចជួយរដ្ឋសភាមានសភាពល្អប្រសើរជាងបច្ចុប្បន្ននេះទេខណៈដែលលោកឈៀមយៀបធ្លាប់មានរឿងរ៉ាវអាស្រូវលេចធ្លោខាងកឹបកេងលុយរដ្ឋសភានិងបញ្ជាឲ្យតៃកងឡានបើករត់ក្រោយពេលដែលបង្កគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យមនុស្សស្លាប់នោះចាលោកនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុះស្ដារនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីតាក់ទងនឹងពាណិជ្ជកម្មកម្ពុជាអាស៊ីអឺរ៉ុបឯនេះវិញចាអ្នកវិភាគសេដ្ឋកិច្ចជំរុញរដ្ឋាភិបាលកម្ពុជាត្រៀមខ្លួនបន្ថែមទៀតនៅក្នុងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីអឺរ៉ុបចាកម្ពុជាដែលទទួលធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13បានរៀបចំវេទិកាសេដ្ឋកិច្ចនិងធុរកិច្ចអាស៊ីអឺរ៉ុបលើកដំបូងនៅព្រឹកថ្ងៃទី24ខែវិច្ឆិកាតាមប្រព័ន្ធ VDO ចាវេទិកានេះមានការចូលរួមពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអ្នកបង្កើតគោលនយោបាយវិនិយោគិនធុរជនបញ្ញវន្តនិងអ្នកពាក់ព័ន្ធមកពីបណ្ដាប្រទេសនៅអាស៊ីនិងអឺរ៉ុប
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅក្នុងពិធីនោះថាកិច្ចសហការអាស៊ីអឺរ៉ុបបានចូលរួមយ៉ាងសំខាន់នៅក្នុងការពង្រឹងទំនាក់ទំនងគ្នាទៅវិញទៅមកនៃប្រជាជននិងសេដ្ឋកិច្ចដើម្បីការអភិវឌ្ឍរួមលោកបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាកំពុងខិតខំរៀបចំដាក់ឲ្យអនុវត្តគោលនយោបាយច្បាស់លាស់ដើម្បីទាក់ទាញវិនិយោគបរទេសបន្ថែមទៀតតាមរយៈការសាងសង់ហេដ្ឋារចនាសម្ព័ន្ធនិងការកែលម្អប្រព័ន្ធដឹកជញ្ជូនលើកកម្ពស់សម្រួលពាណិជ្ជកម្មការអភិវឌ្ឍធនធានមនុស្សរៀបចំបច្ចេកវិទ្យាព័ត៌មាននិង Digital និងការអភិវឌ្ឍវិស័យហិរញ្ញវត្ថុចាត់ទោះជាយ៉ាងណាអ្នកវិភាគសេដ្ឋកិច្ចលោកច័ន្ទសុផលយល់ថាកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីអឺរ៉ុបកន្លងមកកម្ពុជាទទួលបានផលចំណេញដែរដូចជាវិនិយោគបរទេសនៅកម្ពុជានិងការនាំចេញផលិតផលទៅសហគមន៍អឺរ៉ុបជាដើមបញ្ជាក់ទៅតាមទ្រឹស្ដីនៃការអភិវឌ្ឍសេដ្ឋកិច្ចគឺគេតោងតែចង់បានសហប្រតិបត្តិការពាណិជ្ជកម្មរវាងគ្នានឹងគ្នាការវិនិយោគឆ្លងប្រទេសទាំងទៅទាំងគេចង់តែសម្ដៅចង់ថាបានប្រយោជន៍រៀងៗខ្លួនចាត់ទោះយ៉ាងណាលោកមើលឃើញថាកម្ពុជាជាប្រទេសតូចដែលសហគមន៍អឺរ៉ុបមិនរំពឹងថាទទួលបានទីផ្សារធំនោះឡើយហើយសហភាពអឺរ៉ុបក៏បានកាត់បន្ថយប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាដែរដូច្នេះលោកថាកម្ពុជាចាំបាច់ត្រូវតែគិតគូរឡើងវិញហើយក៏ត្រៀមខ្លួនបន្ថែមទៀតក្នុងបរិបទពិភពលោកថ្មីពិសេសនៅក្នុងកិច្ចសហប្រតិបត្តិការអាស៊ីអឺរ៉ុបដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធទំនុកបម្រុងធម្មពលអគ្គិសនីឲ្យបានគ្រប់គ្រាន់មានគុណភាពល្អនិងតម្លៃធូរថ្លៃរៀបចំប្រព័ន្ធ Digital ឬក៏បច្ចេកវិទ្យាស្វ័យប្រវត្តិនោះឲ្យកាន់តែសម្បូរបែបចាស់ជាពិសេសលោកបន្តថាកម្ពុជាត្រូវរក្សាការពារធនធានធម្មជាតិឲ្យល្អដើម្បីជាអំណោយផលដល់ការអភិវឌ្ឍប្រកបដោយចីរភាពបណ្ដុះបណ្ដាលធនធានមនុស្សឲ្យកាន់តែមានគុណភាពដើម្បីប្រកួតប្រជែងសេដ្ឋកិច្ចជាមួយប្រទេសផ្សេងផ្សេងព្រមទាំងរៀបចំឲ្យមានស្ថិរភាពសន្តិសុខសង្គមពិតប្រាកដដើម្បីឲ្យមានភាពកក់ក្ដៅនិងសុវត្ថិភាពខ្ពស់ចំពោះការវិនិយោគសេដ្ឋកិច្ចរបស់បរទេសនៅលើទឹកដីកម្ពុជាចាលោកនាងកញ្ញាជាទីមេត្រីចាតតតនឹងការឆ្លងរាលដាលជំងឺ COVID-19 ចាក្រសួងសុខាភិបាលបន្តផ្ដល់ព័ត៌មានថាអ្នកឆ្លងនិងអ្នកស្លាប់ដោយសារជំងឺនេះបានថយចុះជាលំដាប់ប៉ុន្តែចំនួនអ្នកកើតជំងឺ COVID-19 ដែលបានស្លាប់ទោះបីជាបានចាក់វ៉ាក់សាំងរួចហើយក្តីនោះក៏នៅតែមានចំនួនខ្ពស់គួរឲ្យកត់សម្គាល់ចាស់ក្នុងពេលជាមួយគ្នានេះអត្រាឆ្លងជំងឺនេះនៅលើពិភពលោកវិញក៏ចាប់ផ្ដើមកើនឡើងទ្វេដងនៅក្នុងខែនេះរហូតធ្វើឲ្យប្រទេសជាច្រើនចាប់ផ្ដើមបិទគប់ប្រទេសឡើងវិញនិងកំណត់លក្ខខណ្ឌថ្មីថ្មីជាច្រើនដើម្បីទប់ស្កាត់ការឆ្លងរាលដាលកាន់តែខ្លាំងនៃជំងឺនេះចាសជាបន្តទៅទៀតនេះចាអ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអាស៊ីសេរីចាគឺលោកមួងណារ៉េតនឹងចូលខ្លួនមកផ្ដល់ព័ត៌មានជូនលោកអ្នកនាងបន្ថែមចាតតងទៅនឹងការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងស្ថានភាពថ្មីថ្មីនេះចាជំរាបសួរលោកមួងណារ៉េតចាបាទជំរាបសួរអ្នកស្រីសុជីវីហើយសូមជំរាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីបាទចាលោកមួងណារ៉េតយើងឃើញថាមាននិន្នាការនៃការឆ្លងរាលដាលជំងឺ COVID-19 ហ្នឹងគឺកើនឡើងតើកើនឡើងយ៉ាងម៉េចខ្លះទៅចាលោកបណ្ណនីយការនៃការកើនឡើងនេះមែនតើគឺការឡើងនៃអត្រាអ្នកស្លាប់ដោយសារតែបានចាក់វ៉ាក់សាំងបើយើងជារួមទៅយើងឃើញចំនួនតួលេខហ្នឹងក្នុងរយៈពេល10ថ្ងៃចុងក្រោយដែលយើងសរុបហ្នឹងគឺមួយថ្ងៃយើងឃើញថាអ្នកស្លាប់ហ្នឹងមានក្រោម10នាក់ទេបើយើងគិតចំនួនហ្នឹងគឺវាទៀបពីប្រៀបធៀបខែមុនមុនណាក៏ប៉ុន្តែនៅក្នុងចំណោមអ្នកស្លាប់ហ្នឹងយើងឃើញមានរហូតដល់ទៅ 34% នៃអ្នកស្លាប់ហ្នឹងសុទ្ធតែអ្នកដែលបានទទួលវ៉ាក់សាំងគ្រប់ដូសបានតែចាក់វ៉ាក់សាំងរួចទៅហើយដូចមានថ្ងៃខ្លះហ្នឹងគឺ4អ្នកដែលឆ្លងជំងឺស្លាប់ដោយសារជំងឺនេះហ្នឹងគឺមាន2អ្នកបានចាក់វ៉ាក់សាំងស្ទើរតែ 50% អញ្ចឹងតួលេខ 34% នេះគឺជាមធ្យមភាគប្រចាំថ្ងៃក្នុងរយៈពេល10ថ្ងៃចុងក្រោយនេះហើយបើយើងមើលចំនួនចាក់វ៉ាក់សាំងហ្នឹងគឺកម្ពុជាយើងចាក់បានច្រើនមែនតើក៏ប៉ុន្តែចំនួននៃអ្នកដែលស្លាប់ហើយទូបានវ៉ាក់សាំងហ្នឹងក៏នៅតែជាតួលេខខ្ពស់គួរឲ្យព្រួយបារម្ភដែរបាទចា៎លោកមនរ៉េតអញ្ចឹងមានន័យថាបើយើងនិយាយអំពីកម្ពុជាយើងនេះគឺចំនួនអ្នកដែលឆ្លងជំងឺ COVID-19 ហ្នឹងគឺมันមានការកើនឡើងអីគួរឲ្យកត់សម្គាល់ទេប៉ុន្តែគឺចំនួនអ្នកស្លាប់ហ្នឹងគឺតួលេខច្រើនគួរឲ្យកត់សម្គាល់នៅដែលលោកលើកឡើងអញ្ចឹងចា៎ចំពោះស្ថានភាពនៅលើពិភពលោកវិញគឺផ្សេងពីនេះចាចំពោះអ្នកដែលឆ្លងថ្មីនៅកម្ពុជាដែលមើលឃើញថាមានការថយចុះនោះតើយ៉ាងម៉េចខ្លះវិញតើតទៅនឹងតួលេខអ្នកឆ្លងថ្មីនឹងចាបាទ
ការថយចុះតួលេខនៅប្រទេសកម្ពុជាគឺជាការថយចុះនៅក្នុងសេចក្តីរាយការណ៍របស់ក្រសួងសុខាភិបាលជាការពិតគឺតាំងតពីខែតុលាមកយើងផ្សាយជាហោហែហើយគឺតាំងពីឈប់ធ្វើតារាពិតេសមកតួលេខនៃអ្នកដែលឆ្លងជំងឺ COVID-19 ដែលក្រសួងសុខាភិបាលបង្ហាញនេះគឺធ្លាក់ទាបចុះរហូតជាលំដាប់រហូតដល់ក្នុងប្រមាណប្រហែលជា10ថ្ងៃចុងក្រោយនេះគឺតួលេខនេះធ្លាក់មកនៅក្រោម60អ្នកនៅក្នុងមួយថ្ងៃយើងដឹងថាតួលេខដែលធ្លាក់ចុះនេះគឺដោយសារតែក្រសួងធ្វើលទ្ធផលតេស្តរកកូវីដនេះយកតែ PCR ទេគឺម៉ាស៊ីនធំដែលនៅវិទ្យាស្ថានប៉ាស្ទ័រអីចឹងរ៉ាពីតេស្តដែលធ្វើនៅទូទាំងប្រទេសតាមច្រកព្រំដែនតាមកន្លែងដែលប្រជាពលរដ្ឋធ្វើដំណើរមកអីនោះគឺតេស្តបែបនេះគឺមិនបញ្ចូលនៅក្នុងតួលេខរបស់ក្រសួងសុខាភិបាលទៀតទេនេះអាចការដែលថយចុះហើយយើងដឹងថាស្រុកខ្មែរទៅតែចាប់ពិធីអុំទូកទៅដែលមានមនុស្សប្រពាក់ប្រពូនគ្នាច្រើនគួរសមដែរបាទមន្ត្រីសុខាភិបាលអ្នកស្រីអវ៉ាន់ឌិនគាត់បានមានប្រសាសន៍ថាអាចមកពីប្រជាពលរដ្ឋខ្មែរនឹងស្វមនឹងការរស់នៅតាមកន្លងថ្មីអាចចេះប្រយ័ត្នប្រយែងខ្លួនអីហ្នឹងគាត់ថាបានតែអ្នកស្រីនៅតែប្រយ័ត្នប្រយែងពាក្យពេចន៍ដែរថានឹងពិនិត្យតាមដានមើលនៅក្នុងមួយសប្តាហ៍ទៅពីរសប្តាហ៍ទៀតថានឹងតួលេខនេះតើវានឹងកើនវាទៀបចុះចឹងរហូតទៀតឬក៏យ៉ាងណាក៏ប៉ុន្តែបើយើងមើលតួលេខនៃការទៀបនេះគឺអាចលទ្ធផលដូចខ្ញុំបានជម្រាបអញ្ចឹងគឺមកពីមិនធ្វើ rapid test ទេព្រោះនេះគឺជាគំរូមួយយកតាមប្រទេសវៀតណាមដែរវៀតណាមកាលពីខែកញ្ញាហ្នឹងគឺអ្នកដែលមានជំងឺ COVID-19 ដែលរកមិនឃើញជាង150,000អ្នកតួលេខដែលធ្វើពី rapid test ហ្នឹងគឺរដ្ឋាភិបាលក្រសួងសុខាភិបាលមិនបញ្ចូលទៅក្នុងតួលេខផ្លូវការទេអញ្ចឹងហើយបានធ្វើឲ្យតួលេខនៃអ្នកដែលឆ្លងប្រចាំថ្ងៃនៅវៀតណាមធ្លាក់ក្រោម10,000ថ្ងៃនេះឡើងជាង10,000អ្នកអីក្នុងមួយថ្ងៃប៉ុន្តែអត់យក rapid test ទេនេះគឺជាអ្វីដែលក្រសួងសុខាភិបាលកម្ពុជាធ្វើតាមនោះដែរហើយព្រោះបើយើងមើលឃើញសេចក្តីរាយការណ៍មួយចំនួនពេលដែលយើងផ្សាយថាតួលេខទៀបហ្នឹងមានប្រជាពលរដ្ឋហ្នឹងដាក់មតិមកថាទៀបតែនៅក្នុងតួលេខរបស់ក្រសួងទេក៏ប៉ុន្តែនៅតាមភូមិហ្នឹងក៏ឮសូរប្រជាពលរដ្ឋហ្នឹងថាមានការឆ្លងអីចឹងហើយមួយទៀតអ្វីដែលតួលេខដែលរបស់ក្រសួងមិនប្រកាសថាបានធ្វើតេស្ត PCR ទេបើអ្នកណាធ្វើតេស្តបាន rapid test មានជំងឺ COVID-19 មិនចូលនៅក្នុងបញ្ជីផ្លូវការរបស់ក្រសួងទេស្លាប់ក៏មិនរាប់ចូលនៅក្នុងជាអ្នកដែលកើតដោយសារជំងឺ COVID-19 អាចថាស្លាប់ដោយសារអាការៈផ្សេងអីអញ្ចឹងទៅនេះគឺជាអ្វីដែលយើងឃើញនៅក្នុងនិន្នាការនៃការរាយការណ៍ព័ត៌មានសប្តាហ៍នេះបាទចាដូច្នេះអ្វីដែលគួរចាំអារម្មណ៍នោះគឺការប្រមូលព័ត៌មានឬក៏ប្រមូលចំនួនអ្នកដែលឆ្លងឬក៏អ្នកដែលស្លាប់ដោយសារជំងឺ COVID-19 នេះនៅជាបញ្ហានៅឡើយសម្រាប់ប្រទេសយើងចាងាកទៅស្ថានភាពនៅលើពិភពលោកដោយដែលយើងបានទៅជ័យគ្នាមុននេះបន្តិចអញ្ចឹងគឺថានៅអឺរ៉ុបឯនោះមានការកើនឡើងនៅចំនួនអ្នកឆ្លងថ្មីជំងឺ COVID-19 នោះតើមានមូលហេតុអ្វីដែលធ្វើឲ្យចំនួននេះកើនឡើងទៅវិញនៅពេលដែលយើងដឹងគ្រប់គ្នាហើយថាការចាក់វ៉ាក់សាំងនៅបានសម្រុកខ្លាំងនៅពាសពេញពិភពលោកនឹងចាបាទអកូនអ្នកស្រីសុជជីវីចំណុចនេះសំខាន់ណាស់ដោយសារតែពិភពលោកចាប់ផ្ដើមបើកចំហជើងមេឃរួមទាំងប្រទេសកម្ពុជាប្រទេសនៅតំបន់អាស៊ានសហរដ្ឋអាមេរិកតាំងពីដើមខែវិច្ឆិកាអាមេរិកបើកប្រទេសវិញថ្ងៃ8ខែវិច្ឆិកាប្រទេសនៅសហភាពអឺរ៉ុបដូចជានៅអូទ្រីសឬក៏បារាំងប្រទេសដទៃទៀតជាច្រើននៅអឺរ៉ុបហ្នឹងក៏គេបើកប្រទេសរបស់ខ្លួនដែរក៏ប៉ុន្តែមករយៈពេលនៅក្នុងមួយខែចុងក្រោយនេះចាប់ផ្ដើមបើកប្រទេសបើកអីឡើងវិញហ្នឹងស្រាប់តែកំណើននៅក្នុងការដែលមនុស្សឆ្លងជំងឺ COVID-19 យ៉ាងគំហុកហ្នឹងគឺគុណនឹងទ្វេដងនៅសហភាពអឺរ៉ុបហ្នឹងគឺប្រទេសច្រើនណាស់ដែលមានអត្រាឡើងខ្ពស់សូម្បីតែសហរដ្ឋអាមេរិកហ្នឹងក៏តែអញ្ចឹងដែរការដែលការឡើងខ្ពស់នេះគឺអាចមានកត្តាច្រើនយ៉ាងក៏ប៉ុន្តែសំខាន់បំផុតនោះគឺមានប្រជាពលរដ្ឋនៅក្នុងប្រទេសរបស់ខ្លួនដែលសិទ្ធិសេរីភាពនៅក្នុងការចាក់វ៉ាក់សាំងឬក៏មិនចាក់វ៉ាក់សាំងគឺជាការសម្រេចរបស់ខ្លួនណាធ្វើឲ្យអត្រានៃអ្នកដែលមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ហ្នឹងនៅមានភាពខ្ពស់នៅមានអត្រាខ្ពស់នៅឡើយដូច្នេះនេះហើយជាកត្តាជំរុញមួយដែលធ្វើឲ្យប្រជាពលរដ្ឋហ្នឹងអាចនឹងងាយឆ្លងជំងឺនេះហើយធ្វើឲ្យប្រទេសអូទ្រីសជាឧទាហរណ៍គឺប្រហែលថ្ងៃនេះចាប់ផ្ដើមបិទប្រទេស lockdown គឺបិទគ្រប់ប្រទេសទាំងស្រុងហើយនៅមានប្រទេសមួយចំនួនទៀតនៅអឺរ៉ុបដែរដូចជាហូឡង់អីហ្នឹងគឺចាប់ផ្ដើមបិទដែរប៉ុន្តែបិទដោយឡែកបិទគ្រប់ដោយផ្នែកហើយប្រទេសអៀរឡង់អីគេធ្វើការពីផ្ទះអីអញ្ចឹងសហរដ្ឋអាមេរិករហូតដល់ចេញសេចក្តីប្រកាសមួយកុំឲ្យប្រជាពលរដ្ឋហ្នឹងធ្វើដំណើរទៅកាន់ប្រទេសអាល្លឺម៉ង់និងប្រទេសដាណឺម៉ាកដោយសារតែចំនួននៃអ្នកឆ្លងជំងឺ COVID-19 ហ្នឹងកើនឡើងខ្លាំងនៅក្នុងពេលហ្នឹងបានរដ្ឋាភិបាលចាប់ផ្ដើមកំណត់កាតព្វកិច្ចវាក់សាំងខ្លះចំពោះប្រជាពលរដ្ឋដែលដោយសារតែរដូវត្រជាក់
ធ្លាក់មកដល់ផងនឹងចង់ឲ្យប្រជាពលរដ្ឋនឹងចាក់វ៉ាក់សាំងទៅតាមការកំណត់របស់រដ្ឋនឹងដែលថាដើម្បីសុវត្ថិភាពរបស់ប្រជាពលរដ្ឋវ៉ាក់សាំងមានគុណភាពប៉ុន្តែប្រជាពលរដ្ឋនឹងនៅតែមិនព្រមចាក់ដូចអញ្ចឹងទៅអាចនឹងមានជាលក្ខខណ្ឌមួយចំនួនលក្ខខណ្ឌនឹងឯងធ្វើឲ្យមានបាតកម្មផ្ទុះពេញទ្វីបអឺរ៉ុបទៅហើយប្រទេសជាច្រើនណាស់ដែលមានអ្នកតវ៉ាដុតកង់ឡានដុតអីឬក៏តវ៉ានឹងអាជ្ញាធរដែលរដ្ឋបិទសិទ្ធិសេរីភាពនឹងក៏ប៉ុន្តែយ៉ាងណាការវិវត្តនេះគឺយើងឃើញថាចំនួនការឡើងនេះគឺជាការគួរឲ្យព្រួយបារម្ភណាស់ដោយសារតែប្រទេសទាំងអស់នោះក៏កំពុងតែបើកប៉ុន្តែដោយឡែកនៅប្រទេសអាមេរិកនេះវិញយើងឃើញថាប្រជាពលរដ្ឋដែលមិនទាន់ចាក់វ៉ាក់សាំងនោះក៏នៅតែមានចំនួនក៏ច្រើនដែរវ៉ាក់សាំងមានគុណភាពច្រើនប្រភេទលោដល់ថ្ងៃនេះខាងក្រុមហ៊ុន Pfizer BioNTech របស់អាឡឺម៉ង់និងអង្គអាមេរិករួមគ្នាក៏បានមានវ៉ាក់សាំងជំរុញដែលទៅតែខាងអាជ្ញាធររដ្ឋបាលឱសថនិងចំណីអាហារនោះក៏បានចេញឲ្យប្រើប្រាស់ចាក់ទៅលើប្រជាពលរដ្ឋអាមេរិកទាំងអស់ដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅដូច្នេះនេះគឺជាការដែលត្រៀមដើម្បីទប់ទល់នឹងមេរោគដែលតាមបំផ្លាញថ្មីនិងប្រសិទ្ធភាពវ៉ាក់សាំង Pfizer ដែលច្រើនខែទៅវាអាចថមថយបន្តិចនិងបន្ថែមដូសជំរុញនឹងដើម្បីឲ្យនៅមានប្រសិទ្ធភាពខ្ពស់ដដែលនោះបាទចា៎អញ្ចឹងគឺចំនួនអ្នកឆ្លងថ្មីកើតឡើងនេះគឺនៅក្នុងចំណោមអ្នកដែលមិនបានចាក់វ៉ាក់សាំងហើយបើទោះបីជាមនុស្សភាគច្រើននឹងបានចាក់ទៅដល់ដូសទី2ដូសទី3ទៅហើយនឹងក៏នៅតែមានអ្នកដែលមិនទាន់ចាក់វ៉ាក់សាំងនៅឡើយចាស់លោកមុនរ៉េតមកដល់រដូវត្រជាក់ហើយចានៅស្រុកខ្មែរយើងនេះក៏ត្រជាក់ផ្ដៅហើយដែរចាហើយនៅបណ្ដាប្រទេសផ្សេងផ្សេងនឹងក៏ចាប់ដើមត្រជាក់ដូចគ្នាចឹងដែរតើយ៉ាងម៉េចទៅនៅពេលនេះគួរការពារខ្លួនយ៉ាងម៉េចប្រុងប្រយ័ត្នយ៉ាងម៉េចដើម្បីការពារខ្លួនពីជំងឺ Covid-19 ផងហើយនឹងបែងចែកគ្នាយ៉ាងម៉េចរវាងជំងឺផ្ដាសាយហើយនឹងជំងឺ Covid-19 ចាសូមខ្លីៗចាបាទចំណុចនេះសំខាន់ជាសំខាន់ហ្នឹងគឺខាងអង្គការសុខភាពពិភពលោកបានបញ្ជាក់ឲ្យថានៅពេលដែលអាកាសធាតុត្រជាក់ធ្លាក់មកដល់ហ្នឹងគឺការដែលសម្គាល់រោគសញ្ញា COVID-19 និងរោគសញ្ញាផ្ដាសាយធំហ្នឹងគឺពិបាកមែនទែនពិបាកហ្នឹងត្រង់ថារោគសញ្ញាទាំងពីរហ្នឹងវាស្រដៀងគ្នាពេកដូចឧទាហរណ៍ដូចក្តៅខ្លួនស្រីវស្រាញ់ក្អកឈឺកឈឺក្បាលឈឺសាច់ដុំលះហើយអីហ្នឹងគឺជារោគសញ្ញាដូចគ្នា COVID ក៏ដូចនឹងផ្ដាសាយធំដែរក៏ប៉ុន្តែខុសគ្នាកន្លែងសម្គាល់មួយដែលរឿងថា COVID ខុសពីផ្ដាសាយធំហ្នឹងគឺខាងអង្គការសុខភាពពិភពលោកថាមកពីការដែលបាត់ក្លិនលែងស្រង់ក្លិនដឹងរែងរសជាតិអីហ្នឹងដាតរបស់យើងហ្នឹងលែងស្គាល់រសលែងដឹងរសហ្នឹងទៅដែលអត់ស្រួលខ្លួនលែងដឹងរសលែងដឹងក្លិនអាហ្នឹងគឺជារោគសញ្ញាធំនៃជំងឺ COVID-19 ហើយដូច្នេះបើប្រជាពលរដ្ឋមានសង្ស័យជំងឺនេះមិនដឹងថា COVID ឬក៏អីឬក៏ផ្ដាសាយធំហ្នឹងមានតែវិធីល្អបំផុតមួយគឺធ្វើ rapid test ទៅដឹងលទ្ធផលបានជួយបានច្រើនដែរហើយបើចង់ដឹងបន្ថែមទៀតធ្វើ test PCR ទៅដើម្បីឲ្យដឹងហើយការបង្ការហ្នឹងអ្នកស្រីសុជីវីគឺគោលការណ៍ដដែលទេកុំប្រហែសគឺ6ប្រការនៅតែពាក់ម៉ាស់នៅតែលាងដៃរក្សាគម្លាតដដែលទេជៀសវាងកន្លែងប្រមូលផ្ដុំគ្នាច្រើនទៅបើទោះបីជាឥឡូវនេះគឺគោលការណ៍នៃការពាក់ម៉ាស់ហ្នឹងនៅតែមានទលំទលាយដដែលទេមិនទាន់ជាការលើកបំរាមនឹងនៅឡាយទេបាទចាអរគុណច្រើនលោកមុនរ៉េតចាដែលបានផ្ដល់ព័ត៌មានជូនលោកនាងនៅយប់នេះចាសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះចាអរគុណបាទសូមជម្រាបលាចាលោកនាងជាទីមេត្រីតកតងនឹងការចូលទៅកាន់តំណែងរបស់លោកឈៀមយៀបដែលជាប្រធានទី1រដ្ឋសភានៅថ្ងៃទី25ខែវិច្ឆិកាឯនេះវិញចាសមាជិកគណៈកម្មាធិការគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជាចាស់គឺលោកឈៀមយៀបនឹងត្រូវទៅកាន់តំណែងជាអនុប្រធានទី1នៃរដ្ឋសភានៅថ្ងៃទី25ស្អែកនេះជំនួសឲ្យសពលោកងួនញិលតំណាងរាជបកប្រជាជនយល់ថាលោកឈៀមយៀបមិនអាចជួយរដ្ឋសភាឲ្យមានភាពល្អប្រសើរជាងពេលបច្ចុប្បន្ននេះទេខណៈដែលលោកធ្លាប់មានរឿងរ៉ាវអាស្រូវលេចធ្លោនៅក្នុងការកឹបកេងលុយរដ្ឋសភាការបញ្ជាឲ្យតែកងឡានបើករត់នៅក្រៅពីដែលបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យមនុស្សស្លាប់នោះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវតាអំពីរឿងនេះលោកជាមជីបធ្វើជាតំណាងរាស្ត្រម្នាក់ដែលអាចរាប់បានថាជាមនុស្សធ្វើការយូរនៅក្នុងរដ្ឋសភាគឺជិត30ឆ្នាំហើយលោកឈរឈ្មោះជាតំណាងរាស្ត្រសម្រាប់មណ្ឌលខេត្តព្រៃវែងឲ្យគណៈបកប្រជាជនកម្ពុជាតាំងពីឆ្នាំ1993រហូតដល់បច្ចុប្បន្នក្នុងរយៈពេលជិត30ឆ្នាំមកនេះលោកក៏ទទួលបានការដំឡើងឋានៈនៅក្នុងផ្ទៃបកជាបន្តបន្ទាប់ដែរប៉ុន្តែទន្ទឹមនឹងថ្មីដៃការងារទាំងឡាយនិងការបានដំណែងមន្ត្រីជាន់ខ្ពស់ក្នុងបកកាន់អំណាចនេះលោកក៏មានជាប់សង្ស័យពាក់ព័ន្ធរឿងអាស្រូវពុករលួយខាងកັບកេងលួយរត់យ៉ាងច្រើនមិនចាញ់មន្ត្រីធំធំរបស់បកកាន់អំណាចផ្សេងទៀតទេអតីតតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិលោកងឹមញែងអះអាងថា
លោកជីមជីបមិនមែនជាមន្ត្រីល្អទេព្រោះលោកមិនសូវគិតគូរពីប្រយោជន៍ជាតិប៉ុន្មានទេគឺលោកច្រើនតែរកវិធីកັບកេងលុយរដ្ឋសភាការសុំក្រឡុំគ្នាដើម្បីឲ្យសិទ្ធិម៉ៅការសំណងអគាររដ្ឋសភាធ្លាក់ក្នុងដៃក្រុមហ៊ុនលីឈួនដែលម្ចាស់ក្រុមហ៊ុននេះត្រូវជាកូនប្រសារបស់លោកនឹងការបញ្ជាឲ្យតៃកុងបើកឡានរត់ក្រោយបានបើកឡានបុកពលរដ្ឋស្លាប់ជាដើមគាត់កាន់ប្រធានគណៈកម្មការហិរញ្ញវត្ថុនៅរដ្ឋសភាយើងឃើញគឺល្បីម្សាអង្គការកសាអគាររដ្ឋសភាហ្នឹងគឺពុករលួយសុំកលុំគ្នាគេងប្រវាញ់ថាវិការសភាហ្នឹងដើម្បីក្រុមគ្រួសារគាត់ជាពិសេសគឺគោលការណ៍គាត់ជាអ្នកទទួលតាមសង់រដ្ឋសភាហ្នឹងឯងរឿងពុករលួយនៅក្នុងរដ្ឋសភាមានច្រើនណាស់ប៉ុន្តែគ្រាន់តែខ្ញុំរំលឹកល្បីមួយទៀតគឺរឿងគ្រាន់តែសង់ដងទង់ជាតិមួយចំណាយអស់រាប់ម៉ឺនដុល្លារឯហ្នឹងគឺសិតតកោស្នាដៃលោកជាមយាលហើយកាលពីឆ្នាំ2015លោកជាមជីបជាប្រធាននៃគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មត្រូវបានតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកសុនឆៃអះអាងថាលោកបានប្រព្រឹត្តអំពើពុករលួយនឹងការចំណាយមិនប្រក្រតីដែលទំនងកັບកេងលុយរដ្ឋសភាក្នុងមួយឆ្នាំប្រមាណជាង10លានដុល្លារអំពើពុករលួយនឹងការចំណាយមិនប្រក្រតីទាំងនោះមានដូចជាគម្រោងចំណាយមិនប្រក្រតីលើការទិញនិងការដំឡើងឧបករណ៍ការពាររន្ទះតម្លៃដល់ទៅ 12,000 ដុល្លារក្នុងមួយគ្រឿងការសាងសង់ខ្លោងទ្វាររដ្ឋសភាតម្លៃជាង 50,000 ដុល្លារការសាងសង់សញ្ញាបារមីឬរូបសញ្ញារដ្ឋសភាដាក់មុខខ្លោងទ្វារតម្លៃ 60,000 ដុល្លារដងទង់ជាតិមួយដើមតម្លៃ 35,000 ដុល្លារម៉ាស៊ីនថតចម្លងតម្លៃ 35,000 ដុល្លារក្នុងមួយគ្រឿងនិងការទិញរថយន្ត13គ្រឿងយកមកចែកឲ្យប្រធានអនុប្រធានទី1អនុប្រធានទី2នឹងប្រធានគណៈកម្មការទាំង10របស់រដ្ឋសភាម្នាក់មួយគ្រឿងក្នុងតម្លៃសរុបប្រមាណ40លានដុល្លារលោកសុនឆៃអះអាងថាលោករកឃើញទៀតថាលោកជាមជីបបានអនុញ្ញាតឲ្យរដ្ឋសភាចាយលុយខ្ជះខ្ជាយតាមអំពើចិត្តដោយជាចាយទៅលើសេវានាំភ្ញៀវមកមើលរដ្ឋសភានិងបេសកកម្មមន្ត្រីរដ្ឋសភាចេញទៅក្រៅប្រទេសជាដើមលោកបន្ថែមថាការចំណាយទាំងនោះមិនបានផ្ដល់ផលប្រយោជន៍ដល់ពលរដ្ឋទេកន្លងទៅលោកជាមជីបធ្លាប់បានបដិសេធការចោទប្រកាន់ទាំងអស់ដោយលោកអះអាងថាការចំណាយទាំងអស់នោះសុទ្ធតែមានឯកសារនិងមានការអនុម័តយល់ព្រមពីរដ្ឋសភាក្រៅពីរឿងអាស្រូវនេះកាលពីឆ្នាំ2013លោកជាមជីបក៏ធ្លាប់បញ្ជាឲ្យតៃកុងឡានរបស់លោកបើកឡានរត់និងដោះផ្លាកលេខឡានចេញក្រោយពេលបើកឡានបុកពលរដ្ឋនៅម្ដុំស្រុកគៀនស្វាយដោយឡានរបស់លោកបើកបុកប្តីប្រពន្ធពីរនាក់កំពុងជិះម៉ូតូឌុបគ្នាហើយបណ្ដាលឲ្យស្ត្រីជាប្រពន្ធស្លាប់នៅនឹងកន្លែងកើតហេតុប៉ូលីសក៏មិនបានចាប់ខ្លួនលោកជាមយាបនិងតៃកុងឡានមកផ្ដន់ទាទោសតាមច្បាប់ក្នុងហេតុការណ៍នោះទេលោកជាមយាបគ្រាន់តែបង់ថ្លៃព្យាបាលសងថ្លៃខូចម៉ូតូនិងសន្យាផ្ដល់ថវិកាដល់កូនកូនរបស់ជនរងគ្រោះជុំវិញការតែងតាំងអនុប្រធានទី1រដ្ឋសភានេះវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីសម័យខ្លួនលោកជាមយាបបានទេនៅថ្ងៃទី24វិច្ឆិកាឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបង្វែរឲ្យសួរទៅអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងលោកលេងពេញឡុងប្រាប់អាស៊ីសេរីថាខាងរដ្ឋសភាបានទទួលយកសំណើរបស់គណៈបកប្រជាជនកម្ពុជារួចហើយជុំវិញករណីស្នើសុំតែងតាំងលោកជាមជីបជាអនុប្រធានរដ្ឋសភាទី1ជំនួសសពលោកងួនយ៉លលោកអះអាងថាលោកជាមជីបមានស្នាដៃច្រើនអាចជួយដល់កិច្ចការរដ្ឋសភាទោះជាយ៉ាងណាលោកលេងពេញឡុងមានប្រសាសន៍ថារឿងអាស្រូវរបស់លោកជាមជីបកន្លងទៅលោកមិនដឹងទេឥឡូវខ្ញុំអត់មានដឹងអីតិចទេរឿងបញ្ហាហ្នឹងគឺស្នាដៃទៀតគឺថាលោកឃើញហើយគឺថាគាត់បានដឹកនាំគណៈអង្គការទី2ហ្នឹងទាំងការដឹកនាំម្នាក់ឯងគឺថាជាគណៈបព្វជិជនម្នាក់ឯងទាំងការដឹកនាំជាមួយគណៈបក្សសង្គ្រោះជាតិកាលជំនាន់ហ្នឹងក៏មានដែរមានគណៈបក្សច្រើននៅជាមួយគាត់គឺគាត់ជាប្រធានរហូតអញ្ចឹងជាមួយលោកសុនឆៃជាមួយនឹងគណៈបក្សសង្គ្រោះជាតិដទៃទៀតគឺគាត់នៅប្រធានរហូតអញ្ចឹងការងារគាត់យើងឃើញតាមរយៈនៃការគាត់ធ្វើជាប្រធានគណៈការទី2ហ្នឹងមកកាលឆ្នាំ1946នៅភូមិប្រែកចាមឃុំបន្លិចប្រាសាទស្រុកពីមខេត្តព្រៃវែងលោកជាមជីបគឺជាតំណាងរាស្ត្រមណ្ឌលព្រៃវែងរបស់គណៈបកប្រជាជនកម្ពុជាតាំងពីឆ្នាំ1993ដល់បច្ចុប្បន្នលោកជាមជីបបានបញ្ចប់ការសិក្សានៅសាលាបណ្ឌិតសភាយោធាពោធិ៍ចិនតុងឆ្នាំ1973និងផ្នែកចិត្តវិទ្យាគរុកសលនៅឆ្នាំ1989ចំពោះភាសាបរទេសវិញក្រៅពីភាសាបារាំងនិងភាសាអង់គ្លេសហើយនោះលោកជាមជីបក៏ចេះភាសាវៀតណាមដែរលោកជាមជីបក៏ជាអតីតគ្រូបង្រៀនមុខវិជ្ជាភូមិវិទ្យានិងប្រវត្តិវិទ្យានៅអនុវិទ្យាល័យមួយនៅក្នុងខេត្តព្រៃវែងនៅឆ្នាំ1980រដ្ឋាភិបាលសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាបានតែងតាំងលោកជាអភិបាលខេត្តព្រៃវែងនិងក្រោយមកទៀត
លោកត្រូវបានតែងតាំងជាអនុរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីក្រសួងទេសចរដែលមានបុព្វសិទ្ធិនិងឋានៈស្មើនឹងរដ្ឋមន្ត្រីនៅក្នុងជួរបកវិញលោកជាមជីបគឺជាសមាជិកគណៈអចិន្ត្រៃយ៍របស់គណៈបកប្រជាជនកម្ពុជាដែលជាឋានៈខ្ពស់បំផុតរបស់ក្រុមមេដឹកនាំគណៈបកកាន់អំណាចលោកជាមជីបមានកូន5នាក់ក្នុងនោះមានម្នាក់ជាអភិបាលខេត្តត្បូងឃ្មុំគឺលោកជាមច័ន្ទសុភ័ណ្ឌនិងមានកូនប្រសាម្នាក់គឺជារដ្ឋលេខាធិការក្រសួងយុតិធម៌គឺលោកកឹមសន្តិភាពនិងកូនប្រសាម្នាក់ទៀតដែលជាប្រធានក្រុមហ៊ុនលីឈួនដែលតែងតែទទួលបានសិទ្ធិម៉ៅការសំណងស្ទើរគ្រប់អាគាររដ្ឋរួមទាំងអាគាររដ្ឋសភាផងអ្នកឃ្លាំមើលដំណើរការបោះឆ្នោតនិងកិច្ចការរបស់អ្នកតំណាងរាស្ត្រវិញមិនចំទាស់នឹងការតែងតាំងបេក្ខភាពណាមួយជាអនុប្រធានទី1រដ្ឋសភាទេតែទោះជាយ៉ាងណាអ្នកសម្របសម្រួលនឹងអង្គការនៃអង្គការ KHMER លោកកនសវាងជឿថាលោកជាមជីបនឹងមិនអាចធ្វើឲ្យមានការផ្លាស់ប្ដូរឲ្យល្អប្រសើរអ្វីធំដុំទេបើទោះជាត្រូវឡើងតំណែងជាអនុប្រធានទី1រដ្ឋសភាក៏ដោយលោកយល់ថាការរើសតំណែងរាសឲ្យកាន់តំណែងជាក្បាលម៉ាស៊ីនក្នុងនីតិបញ្ញត្តិគឺជារឿងសំខាន់គួរជាអ្នកតំណែងរាសដែលមានប្រវត្តិការងារល្អនិងមានស្នាដៃតាក់ទាញបេះដូងប្រជាពលរដ្ឋលោកបន្តថាបើពុំដូច្នោះទេនឹងអាចប៉ះពាល់ដល់ប្រជាប្រិយភាពគណៈបកនយោបាយនោះជាមិនខានវាអាចធ្វើឲ្យមានការលើកឡើងរបស់ប្រជាប្រដ្ឋដែរឧទាហរណ៍ថាមានតំណាងរាសណាមួយគាត់រំលោភអំណាចគាត់ក៏ជិះគាត់ក៏ទៅយកដីអីគេចឹងឧទាហរណ៍ណាបាទអញ្ចឹងអាគេឈួននឹងហើយតែវាសុខសាយដល់សាធារណជនហើយបើកើតមានការនិយាយតែធ្វើឲ្យកិត្តិយសរបស់គាត់នឹងរបស់គណៈបកនយោបាយដែលដាក់បេក្ខជននឹងគាត់អាចនឹងពិចារណាឬក៏បើមិនពិចារណាគណៈវាចំទេគាត់អាចខាត់បងឯតែប៉ុណ្្នឹងបាទបន្ថែមពីនេះក្រុមអ្នកឃ្លាំមើលចង់ឲ្យរដ្ឋាភិបាលនិងរដ្ឋសភារកយន្តការជំរុញឲ្យមានគណៈបកប្រឆាំងឬមន្ត្រីចម្រុះនៅក្នុងរដ្ឋសភាទើបអាចជួយឃ្លាំមើលនិងផ្ដល់យោបល់ពីបញ្ហាមិនប្រក្រតីក្នុងការដឹកនាំរបស់រដ្ឋាភិបាលនិងរដ្ឋសភាខ្ញុំជីវិតាអាស៊ីសេរីចាលោកនាងជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញប្រធានី Washington សហរដ្ឋអាមេរិកប្រជាសហគមន៍ការពារព្រៃឈើនៅខេត្តកំពង់ធំថាពួកគេអស់សង្ឃឹមលើសមត្ថភាពការពារព្រៃឈើរបស់រដ្ឋបាលព្រៃឈើនិងសមត្ថកិច្ចអាជ្ញាធរនៅក្នុងខេត្តនេះចាសសូមស្ដាប់សេចក្តីរាយការណ៍នេះរបស់លោកមានរិទ្ធប្រជាសហគមន៍ការពារព្រៃឈើរស់នៅឃុំដងកំបិតស្រុកសណ្ដាន់មើលឃើញថាមន្ត្រីរដ្ឋបាលព្រៃឈើនិងអាជ្ញាធរពាក់ព័ន្ធនៅខេត្តកំពង់ធំមានចំណុចខ្សោយជាច្រើននៅក្នុងការការពារនិងការបង្ក្រាបបទល្មើសព្រៃឈើពួកគេសង្កេតឃើញថាព្រៃសហគមន៍ក្បាលអូធ្នង់ត្រូវជន់ល្មើសលួចកាប់ឈើមានតម្លៃនិងទន្ទ្រានព្រៃយកដីអស់ជាង 1,000 ហិកតានៅរយៈពេល10ឆ្នាំចុងក្រោយនេះដោយពុំឃើញមានសមត្ថកិច្ចចុះស្រាវជ្រាវនិងស៊ើបអង្កេតរកមុខជន់ល្មើសណាម្នាក់ដើម្បីបញ្ជូនសំណុំរឿងទៅតុលាការនៅឡើយទេប្រធានសហគមន៍ព្រៃឈើក្បាលអូធ្នង់លោកប៊ុតបានប្រាវិសុសីស្រីនៅថ្ងៃទី24ខែវិច្ឆិកាថាអ្នកមានលុយមានអំណាចនិងពលរដ្ឋមូលដ្ឋានមួយចំនួនបានលបកាប់ទន្ទ្រានព្រៃឈើអស់ជាច្រើនហិកតាធ្វើឲ្យព្រៃធម្មជាតិមួយនេះកាន់តែរួមតូចទៅពីមួយឆ្នាំទៅមួយឆ្នាំលើសពីនេះទៀតលោកថាឈើមានតម្លៃនៅក្នុងព្រៃសហគមន៍នេះត្រូវគេកាប់អស់ស្ទើរតែទាំងស្រុងហើយបច្ចុប្បន្នចលនាកាប់ព្រៃទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិខុសច្បាប់ក៏កំពុងតែកើតមានឡើងយ៉ាងពេញទំហឹងលោកបញ្ជាក់ថាថ្មីៗនេះពួកលោកប្រទះឃើញក្រុមឈ្មួញលួចកាប់ទន្ទ្រានព្រៃនៅចំណុចក្បាលអូស្រែក្រសាំងអស់ជាង10ហិកតាពុំឃើញមន្ត្រីជំនាញចុះស៊ើបអង្កេតរកជនល្មើសនៅឡើយទេនៅវាចង់និយាយថាកាប់ច្រឡោះពេញមួយជាប្រវត្តិខ្លះផងឯណាដែលមានអំណាចឯកាប់ធំដែរខ្ញុំរីកាពីថ្ងៃមុននោះគឺគាត់កាប់ធំជាងគេខ្ញុំចង់ថា10ហាត់អីជាងណាកាប់មួយកន្លែងគឺផ្សេងទៅផងឯងប្រធានសហគមន៍រុកនេះជឿជាក់ថាប្រិយសហគមន៍នេះនឹងវិនិច្ឆ័យហិនហោចនៅរយៈពេលដ៏ខ្លីខាងមុខនេះបើសិនបើមន្ត្រីជំនាញនិងអាជ្ញាធរពាក់ព័ន្ធនៅតែមិនអើពើចាប់ជនល្មើសយកមកផ្ដន្ទាទោសតាមច្បាប់ដូចសពថ្ងៃនេះរីឯជនល្មើសនៅតែបន្តសកម្មភាពកាប់ទន្ទ្រានព្រៃជារបរអាជីពដោយមិនខ្លាចច្បាប់នោះទេវិសុវស៊ីស្រីមិនអាចតាកតងសុំការបំភ្លឺរឿងនេះពីអភិបាលស្រុកសណ្ដាន់លោកលងគីសឹងនិងអភិបាលខេត្តកំពង់ធំលោកងួនរតនៈបាននៅឡើយទេនៅថ្ងៃទី24ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើកចំណែកអ្នកណែនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីក៏មិនអាចតាកតងបានដែរនៅថ្ងៃដដែលនេះក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងការពីដើមខែវិច្ឆិកាដោយស្ដីបន្ទោសពលរដ្ឋនិងអ្នកដែលរិះគន់លោករឿងបាត់បង់ព្រៃឈើថានាំគ្នាទៅទិញឈើដើម្បីសង់ផ្ទះលើកទឹកចិត្តឲ្យមានការកាប់បំផ្លាញព្រៃឈើហើយបែរជានាំគ្នាមកទម្លាក់កំហុសដាក់លើរូបលោកទៅវិញ
លោកហ៊ុនសែនព្រមានថានឹងរុះរើផ្ទះរបស់ពលរដ្ឋទាំងអស់ដែលសាងសង់នៅក្រោយឆ្នាំ1979ដើម្បីប្រមូលឈើដែលបានបាត់បង់មកវិញប្រធានសហគមន៍ការពារព្រៃឡង់ខេត្តកំពង់ធំលោកហ៊ឿនសុភីបមើលឃើញថាសកម្មភាពកាប់ទន្ទ្រានព្រៃរៀនយកដីនិងឈើមានតម្លៃធ្វើអាជីវកម្មជាប់ពាក់ព័ន្ធនឹងអាជ្ញាធរនិងសមត្ថកិច្ចមួយចំនួនប្រការនេះហើយលោកថាគឺជាគំរូអាក្រក់សម្រាប់ពលរដ្ឋខ្មែរអនុវត្តតាមជាគឺប្រជាជនដែលមិនមានកាតព្វកិច្ចការពារព្រៃឈើដោយរដ្ឋមន្ត្រីជំនាញភាគច្រើនគឺគាត់គិតថាគាត់យកសម្រាប់តាមអំពើអាក្រក់របស់មន្ត្រីអាជ្ញាធរទាំងអស់ហ្នឹងណាខ្ញុំគិតថាវាមិនល្អមើលទេវាធ្វើឲ្យអ្នកសកម្មភាពនៃការការពារព្រៃឈើវាកាន់តែឈានចូលទៅដល់ការវិនិច្ឆ័យកម្មនៃការបាត់បង់ធនធានធម្មជាតិទាំងអស់ព្រៃសហគមន៍ក្បាលអូធ្នងមានផ្ទៃដីជិត 3,000 ហិកតាស្ថិតនៅក្នុងឃុំដងកំបិតស្រុកសណ្ដានខេត្តកំពង់ធំព្រៃសហគមន៍នេះបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងកសិកម្មកាលពីឆ្នាំ2010មន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកប៉ែនបូណាមានប្រសាសន៍ថាវប្បធម៌នីតិរដ្ឋភាពឬទម្លាប់ឲ្យជនល្មើសរួចខ្លួននៅក្នុងរឿងរ៉ាវបទល្មើសព្រៃឈើកំពុងតែកើតមានច្រើននៅក្នុងសង្គមកម្ពុជាសពថ្ងៃនេះលោកលើកទឹកចិត្តឲ្យប្រជាសហគមន៍ត្រូវក្លាហានហ៊ានដាក់បណ្ដឹងបរិហារទៅតុលាការចំពោះអាជ្ញាធរនិងមន្ត្រីជំនាញណាដែលលោកថាបណ្ដេតបណ្ដោយឲ្យមានអក្រិតកម្មប្រៃឈើនៅក្នុងដែនសមត្ថកិច្ចរបស់ពួកគេមន្ត្រីរូបណាម្នាក់ក៏ដោយនៅពេលដែលដឹងថាមានបទល្មើសកើតឡើងហើយខ្លួនមិនបានបំពេញកាតព្វកិច្ចក្នុងការទប់ស្កាត់ដោយដាក់បណ្ដឹងបរិហារទៅអយ្យការឬក៏អមសាលាដំបងខេត្តឬក៏មន្ត្រីនគរបាលយុធធរអញ្ចឹងវាត្រូវតែមានការទទួលទោសពី1ឆ្នាំទៅ3ឆ្នាំកាលពីចុងខែសីហាសហព័ន្ធចលនាដើម្បីបរិស្ថានដែលមានមូលដ្ឋាននៅប្រទេសកូរ៉េបានចេញផ្សាយនៅរបាយការណ៍ស្រាវជ្រាវថ្មីមួយដែលរកឃើញថាព្រៃសហគមន៍ចំនួន13មានផ្ទៃដីសរុបជាង 70,000 ហិកតានៅជាប់ព្រៃឡង់នៅក្នុងខេត្តកំពង់ធំបានបាត់បង់ព្រៃឈើអស់ជាង 20,000 ហិកតានៅរយៈពេលតែ6ឆ្នាំចុងក្រោយដែលធ្វើឲ្យការអនុវត្តគម្រោង Red Book បានបរាជ័យខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington